ស្ដាប់ធម៌ទៅបើសិនជាមិនបានចាំក៏យើងយល់ដែរណាញាតិញោមក្នុងសម័យពុទ្ធកាលមានភិក្ខុមួយអង្គឈ្មោះថាជុលលបន្តកៈញាតិញោមរៀនធម៌អត់ចេះទេក៏រៀនធម៌មិនចេះទេរៀនព្រះមហាបន្តកៈដែលជាបងឲ្យរៀនយ៉ាងណាក៏រៀនមិនចេះរហូត14ខែទន្ទិញមិនចាំញាតិញោមដូចមនុស្សយើងសាប់ថ្ងៃអញ្ចឹងញ៉ាំស្ដាប់ធម៌ពេលខ្លះស្ដាប់មិនបានទេញាតិញោមស្ដាប់មិនដឹងតែយល់យ៉ាងណាហើយសួរតែស្ដាប់ទេស្ដាប់រាល់ថ្ងៃរាល់ព្រឹករាល់ល្ងាចណាញាតិញោមប៉ុន្តែខ្លះស្ដាប់ទៅមិននឹងចាំហើយមិនដឹងអត្តន័យយ៉ាងណាដែលក្នុងការសំដែងធម៌ក្នុងការស្ដាប់ធម៌តើញាតិញោមស្ដាប់បានទេញាតិញោមស្ដាប់បានទេស្ដាប់បានទេស្ដាប់បានថ្មនិយាយហ្នឹងហើយអញ្ចឹងដល់ស្ងៀមតិចណាញាតិញោមកុំឲ្យញុកញាក់ខាងណាញុកញាក់ស្ដាប់បាត់បានទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រារព្ធលើភិក្ខុជលបន្តកៈនឹងដែលព្រះមហាបន្តកៈពង្រៀនធម៌ពង្រៀនប្អូនពង្រៀន14ខែញាតិញោមអត់ចាំសំបីមួយគាថាសោះនៃសេចក្តីយ៉ាងណាក៏មិនដឹងនៃយ៉ាងម៉េចក៏មិនយល់ទន្ទិញអើយទន្ទិញមនុស្សយើងដូចគ្នាណាពេលខ្លះទៅរៀនសាលាយើងមើលសួរលោកគ្រូអ្នកគ្រូបរិញ្ញាសាស្ត្រថ្ងៃមើលពេលខ្លះសាស្ត្រខ្លះដូចជាចេះចំតើញាតិញោមចេះសាស្ត្រខ្លះដូចជាល្ងងទៅហ្មងមិនមែនប្រកាសទៅបរិញ្ញាទៅសាស្ត្រមួយថ្នាក់ចេះទាំងអស់គ្នាទេណាញាតិញោមមានសាស្ត្រខ្លះល្ងងមានសាស្ត្រខ្លះចេះមានសាស្ត្រខ្លះឆ្លាតមានសាស្ត្រខ្លះមិនសូវឆ្លាតព្រះមហាជលបានព្រះមហាបន្តកៈដែលជាបងពង្រៀនប្អូនពង្រៀនមិនចេះញាតិញោមតើឡើយមិនចេះដេញប្អូនឯងឲ្យនៅជាមួយណែឯងនៅភេទជាសង្ឃមិនសមរម្យទេគាត់បីសឹកទៅនៅគ្រប់គ្រងផ្ទះវិញចុះក្រាន់តែរៀនមិនបានណាមួយយើងមិនសែកគប់រាប់រកទេមិនមានប្អូនប្រភេទហ្នឹងឯងដេញប្អូនញាតិញោមនៅក្នុងវត្តអំពវ័នដែលជាវត្តរបស់ពេទ្យអាជីវៈសាងថ្វាយព្រះសម្មាសម្ពុទ្ធព្រះជលបន្តកៈតូចចិត្តខ្លួនឯងញាតិញោមតូចចិត្តខ្លួនឯងរៀនវាមិនចេះ4ខែហើយរៀនសំបីមួយម៉ាត់មិនចេះអញ្ចឹងមិនដឹងនៅធ្វើអីណាមួយបងក៏មិនពេញចិត្តណាមួយរៀនក៏វាមិនចេះហើយដើម្បីប្រយោជន៍អីបើមកបួសជាមួយបងប្អូនតែ2នាក់ព្រះមហាបន្តកៈនិងជលបន្តកៈនឹងដូច្នេះគួរនឹងអាត្មាឯងនៅបានប្រយោជន៍អីសុំលាខ្លួនឯងចេញញាតិញោមលួចចេញទាំងព្រលឹមឡើងល្ងិតល្ងិតណាញាតិញោមប៉ុន្តែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គប្រមាលមើលនៅឧបនិស្ស័យសัตว์ឃើញថាព្រះជលបន្តកៈនឹងចេញទៅដោយជាអ្នកមានឧបនិស្ស័យកាលណាឲ្យចេញទៅផុតទីអារាមវត្តនោះមិនសំបីឡើយព្រះអង្គលោកទ្រង់ប្រមាលមើលនិស្ស័យសัตว์សំគួរដល់កម្មរបស់ជលបន្តកៈសម្រាប់ធរទៅបានព្រះអង្គនិមន្តទៅរូតពីព្រឹកញាតិញោមមុនជលបន្តកៈនិមន្តទៅដល់ទីហ្នឹងហើយព្រះអង្គសួរមនាលជលបន្តកៈអ្នកនិមន្តទៅណាហ្នឹងថាបពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គទៅសឹកលាចាកសិក្ខាបទនៅធ្វើអីបើបួសអត់ចេះធម៌អីព្រះអង្គហើយបងក៏បណ្ដេញខ្ញុំព្រះអង្គចេញដូច្នេះប្រយោជន៍អីដើម្បីខ្ញុំព្រះអង្គនៅក្នុងពេលវេលាភេទជាបព្វជិតនេះព្រោះអីកាលពីម្សិលពេទ្យអាជីវៈចូលទៅនិមន្តថាក្នុងវត្តមានភិក្ខុសង្ឃប្រមាណថាមានភិក្ខុសង្ឃ500ព្រះអង្គទាំងថាក្នុងនោះ
500ព្រះអង្គមានព្រះអង្គអត់ចេះធត់ឲ្យទៅជាមួយញាតិញោមព្រះមហាបណ្ឌកៈជាបងនឹងសម្រាប់ចាត់ផាត់សង់បានន័យថាបើនិមន្តចាត់ទៅតែអត់ឲ្យបងអូនទៅបន់ទេញាតិញោមអត់ឲ្យបងអូនទៅទទួលទានអំពីផ្ទះរបស់ពេទ្យអាជីវៈឯងតូចចិត្តរឿងហ្នឹងរត់ចេញញាតិញោមតែព្រះសម្មាសម្ពុទ្ធព្រះអង្គថាប្រយោជន៍អីដល់3អ្នកសឹកលាចាកសិក្ខាបទអ្នកក៏3នៅបន្តទៀតឥឡូវអ្នកចូលទៅកន្លែងតថាគតតថាគតនឹងប្រាប់អំពីពិធីរៀនឲ្យចាំអ្នកញាតិញោមយើងរៀនអត់ចាំនឹងចាំស្ដាប់ណាតើយ៉ាងម៉េចបានរៀនចាំណាញាតិញោមឆ្លើយខ្លួនឯងហ្នឹងសោកណាស់នោះហ្នឹងហើយស្ដាប់ធោះទៅមិនចាំស្ដាប់ធោះទៅមិនចាំបើមានហេតុមានបច្ច័យអីព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ឲ្យចូលលបន្តកៈនឹងនៅក្រណាត់សមួយផ្ទាំងហើយពេលដែលតន្ទិញខគឺតន្ទិញថារច្ចោហរណងពេលដែលមានធូលីដីជាប់មុខជូតនឹងមុខទៅជូតហើយយកមកពិចារណាជូតហើយយកមកពិចារណារច្ចោហរណងរច្ចោហរណងព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃ500ព្រះអង្គលោកនិមន្តទៅកាន់ផ្ទះពេទ្យជីវៈឯញាតិញោមដើម្បីទទួលផាត់នៅតែម្អងឯញាតិញោមរច្ចោហរណងពេលញើសធូលីដីជាប់ខ្លួនជាប់មុខជូតទៅរច្ចោហរណងរហូតបានសម្រេចធម៌ពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលផាត់របស់ពេទ្យជីវៈហើយព្រះអង្គទ្រង់ត្រាស់តបជាមួយនឹងពេទ្យជីវៈថាមនាលពេទ្យជីវៈអ្នកនិមន្តភិក្ខុសង្ឃអស់ទេនៅក្នុងវត្តហ្នឹងថាបើពិតព្រះអង្គដល់ចម្រើនភិក្ខុសង្ឃនិមន្តមកអស់ព្រះអង្គថានៅមានមួយអង្គទៀតនៅព្រះវិហារចូលអ្នកឲ្យមនុស្សទៅនិមន្តលោកមកទៅដល់និមន្តលោកញាតិញោមទៅដល់នោះពេលនោះចូលលបានតកនឹងឯងកំពុងតែសម្រេចធននិមិត្តខ្លួនរហូតដល់1000អង្គទៅដល់មិនឃើញមួយអង្គអីញាតិញោមបរោះអ្នកបំរើនឹងទៅដល់មិនឃើញមួយអង្គអីឃើញ1000អង្គអញ្ចឹងត្រឡប់មកវិញប្រាប់អាជីវកថាលោកម្ចាស់ទៅដល់នោះមិនមែនឃើញលោកអង្គឃើញ1000អង្គព្រះសម្មាសម្ពុទ្ធត្រាស់ថាឥឡូវនឹងសួរថាព្រះអង្គណាឈ្មោះចូលលបានតកឲ្យនិមន្តមកបរោះអ្នកបំរើទៅម្ដងទៀតទៅដល់សួរទៀតលោកម្ចាស់ណាឈ្មោះចូលលបានតកអង្គណាក៏ប្រាប់តាអាត្មាភិបចូលលបានតកអាត្មាភិបចូលលបានតកអង្គខ្លះពងដេជីវអង្គខ្លះពងធ្វើនេះធ្វើនោះអង្គខ្លះពងគក់ជីវអញ្ចឹងទៅអង្គណាក៏ឈ្មោះថាចូលលបានតកពេលនោះឯងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បរោះអ្នកបំរើត្រឡប់មកវិញព្រះសម្មាសម្ពុទ្ធប្រងឲ្យទៅម្ដងទៀតបើថាអ្នកនឹងឈ្មោះជលបន្តកៈចាប់ដៃនិមន្តមកថាអង្គហ្នឹងណាពិតជាបានមួយហ្នឹងណាចាប់ដៃនិមន្តមកញាតិញោមរហូតមកដល់ផ្ទះពេទ្យជីវៈទៅបានព្រះអង្គប្រើជលបន្តកៈហ្នឹងឲ្យអនុមោទនានៅផ្វាត់ដែលពេទ្យជីវៈបានប្រគេនចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃអនុមោទនាកថារបស់ចូលបានតកញាតិញោមបត្រៃបីដកទាំង3ព្រះសោតព្រះវិន័យព្រះអភិធម្មចេះទាំងអស់ញាតិញោមមើលដំបូងឡើយ4ខែអត់មានចេះអីទេប៉ុន្តែក្រោយដល់ពេលមានឧបនិស្ស័យពេលដែលធ្វើអនុមោទនាកថានឹងឯងគឺចេះទាំងអស់សោតសោតបីដកទាំង3ហ្នឹងរហូតដល់មហាបន្តកៈជាបងឆ្ងល់ណាញាតិញោមបងអូនឯងរៀន4ខែមិនចេះមកបាទគាថាសោះបែរជាថ្ងៃនេះចេះអូចេះទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រឡប់មកកាន់វត្តវិញក្នុងការនោះឯងភិក្ខុសង្ឃទាំងឡាយប្រជុំគ្នាសន្ទនាគ្នា
ព្រះសម្មាសម្ពុទ្ធអស្ចារ្យណាស់នោះអាចដឹកនាំចំពោះជលបានកៈដែលជាអ្នកមិននឹងចេះអីសោះ4ខែរហូតដល់ចេះ3ដកចប់ទាំងអស់ហើយម្យ៉ាងទៀតគួរណាស់ពិចារណាមើលជលបានកៈតើកម្មអ្វីបានរៀនរហូតដល់4ខែមិនចេះចាំអីសោះពេលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គបាននិមន្តមកដល់កន្លែងភិក្ខុសង្ឃដែលប្រជុំគ្នានឹងព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែប្រជុំគ្នារឿងអីថាបើពិតព្រះអង្គដល់ចម្រើនកំពុងតែលើកឡើងយកនៅបញ្ហាកម្មរបស់ជលបានកៈព្រះអង្គហេតុអីកម្មអីព្រះអង្គបានជាទន្ទេញរៀនរហូត4ខែមិនចាំមួយម៉ាត់សោះព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងថាមិនមែនត្រឹមតែល្ងងជាតិនឹងទេជាតិមុនមុនក៏ល្ងងចឹងដែរហើយកម្មរបស់ជលបានកៈនេះញាតិញោមឃើញគេរៀនសូត្រសើចចំអកឲ្យគេសើចចំអកគេធ្វើឯងនឹងរៀនមិនចេះរៀនមិនចាំអីចឹងទៅបានកម្មមកវាដូចចិត្តដែរញាតិញោមអញ្ចឹងយើងអ្នកស្ដាប់ធម៌ញាតិញោមពេលខ្លះកំបាច់សើចចំអកគេនេះនិយាយស្ដាប់ដូចឯងដែរឯងចាំនិយាយឯងអត់ចាំសោះកំបាច់ចំអកគេទេណាញាតិញោមប្រយ័ត្នដូចជលបានតកៈអត់មានចេះអីសោះ4ខែញាតិញោមមើលតែមានឧបនិស្ស័យសម្រេចរហូតដល់ព្រះអរហន្តយើងដូចគ្នាសម័យបច្ចុប្បន្នមានខ្លះប្រាជ្ញាខ្លីខ្លះប្រាជ្ញាវែងខ្លះប្រាជ្ញាតិចខ្លះប្រាជ្ញាច្រើនដោយសារអីដោយសារមានចំណែកពីអតីតមកញាតិញោមបើអត់ចំណែកអតីតមិនមែនយើងបានកើតនៅទួលសកែទាំងអស់គ្នាមែនទេញាតិញោមមែនទេម្លេះហ៊ានមែនទេយ៉ាងไงបើអត់មានចំណែកពីអតីតយើងបានអង្គុយស្ដាប់ធម៌ជាមួយគ្នាក៏យើងបានធ្វើបុណ្យជាមួយគ្នាដែរហើយចំណែកនៃការល្ងងនិងការចេះក៏មានជាឧបនិស្ស័យអំពីអតីតមកដូចជលបានកៈអញ្ចឹងញាតិញោមពេលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ប្រារព្ធនឹងជលបានកៈដោយលើកផ្ទៃនៃបគាថាថាឧទ្ធានេណបមាទេនៈសញ្ញមេនៈតមេនៈចតិបង្កយរាថមេធវីយ៉ាងអខនីភិកៃរតិនៃជាភាសាខ្មែរថាអ្នកគប្បីស្អាងកោះគឺអរហត្តផលជាកោះដែលចំនួនជន់លិចមិនបានគឺកិលេសពន្លិចមិនបានដោយសេចក្តីប្រឹងប្រែងមួយដោយសេចក្តីមិនប្រមាទមួយដោយការសង្រួមក្នុងចតុបារិសតសានមួយនិងដោយការទូលមានខ្លួនមួយឥឡូវនេះផ្ទៃនៃវគាថាប៉ុណ្ណេះញាតិញោមអាត្មាមិនបានបញ្ជាក់អធិប្បាយបរិយាយខ្លួនឯងទេព្រោះសម្ដែងពីព្រះអង្គទុកឲ្យអនុថែម្ដងណាញាតិញោមដើម្បីព្រះអង្គសម្ដែងជូនញាតិញោមស្ដាប់តើផ្ទៃនៃវគាថានឹងព្រះអង្គប្រារព្ធយ៉ាងម៉េចចំពោះជលបានតកៈណាសូមអនុថែមេត្តាវិសេចនីសង្គិរីសក្តីប្រគេនប្រគល់ម្ចាស់ជូនញាតិញោមទាំងអស់បានជ្រាបផងសូមរតនានិមន្តសូមអនុមោទនីនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអិតលំអានកាយវិជ្ជាចិត្ត
ក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកនៅក្នុងលោកដ៏ខ្ពង់ខ្ពស់ផន្តេមហាថេរៈបព្វតព្រះមហាថាឯសាធវោអស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ចង់ដែរថ្ងៃនេះញាតិញោមពុទ្ធបរិស័ទដែលនៅខាងទួលសង្កែបានរតនានិមន្តព្រះសង្ឃដើម្បីធ្វើសង្ឃតាតកេណានុប្រទានផងដើម្បីនឹងនិមន្តព្រះសង្ឃចម្រើននៅព្រះបរិត្តសោតជាជ័យមង្គលជាសិរីសួស្តីរហូតដល់ញាតិញោមទាំងអស់គ្នាមានកម្លាំងសទ្ធាជ្រះថ្លាបានស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាដើម្បីជាប្រយោជន៍នៃបញ្ញាហើយជាការពិតណាស់ការធ្វើទានទាំងឡាយនៅក្នុងព្រះពុទ្ធសាសនាប្រសិនបើខ្វះធម្មទានហើយគឺមិនប្រសើរទេញាតិញោមណាការធ្វើទានគឺត្រូវតែមានធម្មទាននេះឯងជាអ្នកដឹកនាំប្រសិនបើមិនមានធម្មទានជាអ្នកចង្អុលបង្ហាញអំពីការធ្វើអមិសទានទេអមិសទានក៏មិនអាចធ្វើកើតបានមិនមានធម្មទានដើម្បីនឹងចង្អុលបង្ហាញអំពីអានិសង្ឃនៃការធ្វើអមិសទានអមិសទានក៏មិនកើតចឹងថ្ងៃនេះញាតិញោមម្ចាស់បុណ្យក៏មានសទ្ធាជ្រះថ្លានិមន្តអាត្មាភាពទាំងពីរព្រះអង្គដើម្បីបានសម្ដែងពធហើយខាងដើមឡើយព្រះមហាថេរព្រះអង្គបានលើកនៅបញ្ហាដើម្បីផ្ដល់ឱកាសសម្រាប់ខ្ញុំប្រកាសអាត្មាភាពចូលរួមអត្ថាធិប្បាយបកស្រាយនៅក្នុងបាននៃពាក្យថាដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងប្រារព្ធចំពោះភិក្ខុទាំងឡាយដែលកំពុងតែពិភាក្សាគ្នាជាមួយនឹងចលបន្ធកៈដែលព្រះអង្គខាងដើមឡើយគឺជាបុគ្គលល្ងង់តែដោយអំណាចនៃការកសាងឧបនិស្ស័យអំពីអតីតជាតិក៏និស្ស័យនោះឯងបានសម្រេចជាព្រះអរិយបុគ្គលមួយព្រះអង្គនៅក្នុងព្រះពុទ្ធសាសនាប្រទៀតថាបាញ់មិញព្រះមហាថាបានលើកឡើងថាឧទ្ធាននៃណបមាទេនៈសញ្ញមេនតមេនចតិបង្កយរាថមេធាវីយ៉ាងអខោនាភិកៃរតេដែលព្រះដំមានវិភេព្រះអង្គទ្រង់ត្រាស់សម្ដៅទៅលើសេចក្តីថាអ្នកគួរគប់បីសាងនៅកោះគឺអរហតផលដែលជាកោះគឺចំនួនទាំងឡាយដែលជាកិលេសមិនអាចពន្លិចបានទៅដោយសេចក្តីប្រឹងប្រែងមួយទៅដោយសេចក្តីមិនប្រមាថមួយទៅដោយសេចក្តីសង្រួមនៅក្នុងចតុបារិសុទ្ធសាលមួយនិងដោយការទូមានរបស់ខ្លួនមួយចឹងទាំងឡាយ4ចំណុចនេះគឺជាចំណុចដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យកសាងនៅកោះគឺអរហត្តផលធម្មតាយើងទាំងឡាយទាំងពួងនៅក្នុងលោកសានវិសនេះប្រសិនបើយើងចង់កសាងអ្វីមួយត្រូវតែមានឧបករណ៍ដើម្បីកសាងដូចជាការកសាងផ្លូវថ្នល់ត្រូវមានឡានត្រូវមានឧបករណ៍ត្រូវមានដីត្រូវមានអ្វីអ្វីសពគ្រប់ដែលជាឧបករណ៍ក្នុងការធ្វើថ្នល់ការដែលយើងធ្វើផ្ទះក៏ដូចគ្នាត្រូវមានឧបករណ៍ក្នុងការធ្វើផ្ទះអញ្ចឹងសេចក្តីប្រឹងប្រែងហើយនឹងការមិនប្រមាថការសង្រួមនៅក្នុងចតុបារិសុទ្ធសិលនឹងការទូមានខ្លួនគឺជាវិធីសាស្ត្រឬក៏ជាឧបាយឬក៏ជាឧបករណ៍ដើម្បីកសាងកោះ
គឺអរហតផលអរហតផលកោះនេះឯងសំដៅទៅលើកោះព្រះនិព្វានញាតិញោមណាបុគ្គលណាដែលបានដល់ទៅអរហតផលហើយបុគ្គលនោះឯងឈ្មោះថាបាននៅកោះមួយដ៏ប្រសើរគឺព្រះនិព្វានព្រះនិព្វានដែលយើងអាចកសាងបានត្រង់ចំណុចទី1គឺដោយសេចក្តីប្រឹងប្រែងឧទ្ធានេនៈគឺសេចក្តីប្រឹងប្រែងសេចក្តីប្រឹងប្រែងនេះមិនមែនប្រឹងប្រែងលេងលេងបានដល់ទេណាញាតិញោមណាប្រឹងប្រែងតតមែនតែនតតខិតខំប្រកបទៅដោយសម្មាបធានៈដែលយើងត្រូវតែគោរពត្រូវបដិបត្តិយើងព្យាយាមប្រឹងប្រែងលះបង់ដោះខាត់នៅបាបកម្មទាំងឡាយដែលកើតឡើងនៅក្នុងសណានចិត្តរបស់យើងទាំងជាអ្នកប្រឹងប្រែងដើម្បីញ៉ាំងនៅកុសលឲ្យកើតឡើងក្នុងសណានចិត្តហើយនឹងព្យាយាមបិទបាំងនៅផ្លូវទាំងឡាយដែលបាបកើតឡើងហើយនឹងប្រឹងប្រែងរក្សានៅកុសលទាំងឡាយទាំងពួងដែលមាននៅក្នុងខណ្ឌសណ្ឋានចិត្តរបស់យើងមិនឲ្យវិនាសទៅវិញកាលណាយើងប្រឹងប្រែងដូច្នេះព្យាយាមបំពេញសេចក្តីល្អទៅតាមទីកន្លែងណាដែលអាចបំពេញកុសលបានដូចជាការទៅវត្តអារាមដូចជាការដើរចូលរួមនៅក្នុងកុសលផលបុណ្យនៃបុគ្គលដទៃជាដើមដើរធ្វើបុណ្យវត្តនេះធ្វើបុណ្យវត្តនោះជាដើមការសន្សំម្ដងបន្តិចម្ដងបន្តិចនេះហើយគឺជាការសម្ដែងបញ្ជាក់នៅសេចក្តីព្យាយាមរបស់យើងនៅការប្រឹងប្រែងរបស់យើងទោះបីជាមានការយ៉ាប់យ៉ឺនទោះបីជាខ្វះខាតធនធានខ្លះយ៉ាងណាក៏ដោយទោះបីជាពេលវេលាមមាញឹកយ៉ាងណាក៏ដោយយើងតែងតែជាអ្នកព្យាយាមរត់រះទោះបីជាមមាញឹកក៏យើងឆ្លៀតដើម្បីធ្វើបុណ្យធ្វើកុសលនេះហើយគឺជាការសម្ដែងចេញនូវវិរិយភាពឬក៏ភាពប្រឹងប្រែងភាពខិតខំសន្សំសំនៅសេចក្តីល្អនេះចំណុចទី1ចំណុចទី2គឺការកសាងនៅកោះគឺអរហតផលទៅដោយសេចក្តីមិនប្រមាទការមិនប្រមាទគឺជាឧបការៈធម៌មួយដ៏ធំធេងសម្រាប់មនុស្សយើងដែលកើតឡើងនៅក្នុងលោកសានិវេសនេះមនុស្សយើងប្រសិនបើមានសេចក្តីប្រមាទធ្វើសេចក្តីល្អអត់កើតទេញាតិញោមធ្វើទានធ្វើសាលធ្វើភាវនាអត់កើតទេទានសាលធ្វើភាវនាដែលធ្វើទៅមិនបានគេប្របួលដើរធ្វើបន់ទៅកន្លែងណាមិនទៅគេប្របួលចូលកសាងវត្តអារាមមិនបានចូលគេប្របួលស្ដាប់ធម៌មិនព្រមស្ដាប់ពីព្រោះតែមានធម៌មួយគឺសេចក្តីប្រមាទញាតិញោមណាសេចក្តីប្រមាទគេថាធ្វើបន់ទៅអីធ្វើហើយមិនដឹងជាបុណ្យនៅឯណាផងធ្វើបុណ្យកសាងវត្តកសាងអារាមទៅអីទៅកសាងទៅអីផ្ទះអញតបូលពុកចង់អស់ហើយអញទុកលុយកសាងតបូលផ្ទះអញវិញណែនេះញាតិញោមណាដាំចង្ហាន់បានចន់ទៅប្រគេនលោកទៅអីថ្ងៃសល់នឹងអស់លោកចេះរកអីឆាន់ហើយទៅអញដាំបាយឲ្យកូនអញស៊ីនៅផ្ទះនេះវិញគ្រាន់បើជាងធ្វើបុណ្យមិនដឹងជាបានបុណ្យនៅឯណាយាយឯងខ្ញុំឃើញដើរបុណ្យរាល់តែថ្ងៃបន្តិចទៅបុណ្យផ្ទះអ្នកនេះបន្តិចទៅបុណ្យផ្ទះអ្នកនោះបន្តិចទៅឃើញយកបច្ច័យទៅផ្សាយវត្ថុបន្តិចទៅឃើញយួរបាយទៅថ្ងៃសល់បន្តិចទៅភ្ជុំបន្តិចទៅចូលឆ្នាំឃើញដើរការនៅចុះបុណ្យយាយនៅឯណារាល់ថ្ងៃនោះហ៎យាយអើយជឿខ្ញុំឯនេះកុំទៅធ្វើអីបើទំនេរណាស់នឹងមកអង្គុយនិយាយដើមគ្នាជាមួយខ្ញុំវិញគាត់មកជាបើទំនេរណាស់មកមកអង្គុយលើកសាឡាក់បៀជាមួយខ្ញុំវិញវាគាត់បើជាងកុំទៅដើរបន់នំទៅហត់ទៅអីខ្ញុំឯងតាំងពីកើតមកខ្ញុំមិនដែលបានដាក់បាតលោកអស់100ផងខ្ញុំមិនដែលដើរចូលបន់គេ1000ផងខ្ញុំមិនដែលដាំបាយយកទៅវត្តអស់មកស្រាក់ផងខ្ញុំនៅតែមានតែប្រមាណអញ្ចឹងណាញាតិញោមប្រមាណដូច្នេះ
បនអត់មានទេញាតិញោមមិនអាចកសាងកោះគឺអរហត្តផលបានទេញាតិញោមត្រូវដឹងថាផលដែលញាតិញោមហូបរាល់ថ្ងៃនេះគឺមិនមែនបានមកអំពីការដែលធ្វើនៅបច្ចុប្បន្ននេះទេញាតិញោមបានមកអំពីការដែលយើងបានធ្វើការពីមុនមកឧទាហរណ៍ថាញាតិញោមធ្វើការចាប់ដើមពីដើមខែរហូតទៅដល់ចុងខែហើយចឹងខែទី1រហូតទៅដល់ខែទី2យើងបើកប្រាក់ខែមែនទេញាតិញោមបើកប្រាក់ខែមិនមែនយកប្រាក់ខែនឹងយកមកចាយក្នុងខែចាប់តាំងពីថ្ងៃទី1ទៅវិញទេយកប្រាក់ខែដែលយើងបានពីខែទី1យកទៅចាយនៅក្នុងខែទី2ការងារដែលយើងធ្វើខែទី2នេះដើម្បីបើកយកទៅទុកចាយនៅក្នុងខែទី3មែនទេញាតិញោមមែនអត់ក៏ស្រូវយើងធ្វើក៏ដូចគ្នាយើងបរិភោគស្រូវឆ្នាំនេះពីព្រោះតែយើងបានធ្វើពីឆ្នាំមុនមកហើយប្រសិនបើយើងបរិភោគនៅឆ្នាំហ្នឹងបរិភោគតែស្រូវដែលកើតពីឆ្នាំទៅមិញយើងបរិភោគហើយយើងមិនបានទុកពូជដើម្បីនឹងសារព្រោះឲ្យបានទៅជាផលដើម្បីបរិភោគនៅឆ្នាំក្រោយទៀតទេបានន័យថាយើងហូបផ្ដាច់ពូជហើយញាតិញោមនឹងហូបផ្ដាច់ពូជទេណាយើងអ្នកដែលស្រឡាញ់បុណ្យដែលកើតមកជាមនុស្សនេះយើងមានអត្តភាពបែងចែកជាចំណែកពីរអញ្ចឹងដែរញាតិញោមចំណែកទី1យើងជាអ្នកទទួលផលចាស់ញាតិញោមផលល្អក្តីផលអាក្រក់ក្តីដែលយើងត្រូវបានទទួលគឺកើតចេញអំពីការងារទាំងឡាយដែលជាកុសលឬអកុសលដែលយើងបានកសាងសន្សំពីជាតិមុនរីឯចំណែកមួយទៀតគឺយើងមានតួនាទីក្នុងការដើម្បីបំពេញបុណ្យបំពេញកុសលសម្រាប់បរិភោគទៅជាតិក្រោយញាតិញោមណាមិនមែនធ្វើបុណ្យថ្ងៃនឹងហើយចង់ឲ្យបានបុណ្យភ្លាមថ្ងៃនឹងមិនមែនទេញាតិញោមវាខុសអំពីសភាវៈពិតព្រោះអីព្រោះយើងបើកើតនេះគឺដើម្បីទទួលផលចាស់ទៅហើយញាតិញោមផលល្អមកពីជាតិមុនយើងបានធ្វើសេចក្តីល្អច្រើនហើយកុំតូចចិត្តញាតិញោមកុំតូចចិត្តថាហេតុអីក៏ខ្ញុំកើតមកនឹងលំបាកជាងគេវេទនាជាងគេក្រជាងគេអាក្រក់ជាងគេមិនសប្បាយចិត្តដោយគេគេកូនគេដឹងគុណកូនខ្ញុំមិនដឹងគុណយើងកុំតូចចិត្តញាតិញោមមកអំពីយើងបានដាំពូជនឹងឯងពីជាតិមុនមកការដែលយើងបានសុខបានចម្រើនក៏យើងត្រូវគិតថាយើងបានដោយសារតែបុណ្យកុសលយើងបានបំពេញវិជាតិមុនយើងធ្វើបុណ្យថ្ងៃនេះខែនេះឆ្នាំនេះដើម្បីបានសេចក្តីសុខសេចក្តីចម្រើននៅជាតិក្រោយបុគ្គលណាបានធ្វើបុណ្យបន្ថែមទៀតបុគ្គលនោះឯងមិនឈ្មោះថាជាអ្នកផ្ដាច់ពូជបុណ្យទេញាតិញោមណាកុំឲ្យជាអ្នកផ្ដាច់ពូជបុណ្យឲ្យសោះណាញាតិញោមតេកលោបានមកជាតិនឹងសបោសបាយហើយមានមាសមានប្រាក់មានផ្ទះសម្បែងល្អសមរម្យរស់នៅមានពណ៌សម្បុរស្រស់ថ្លាស្អាតគួរជាទីចូលចំណោមជាមួយគេជាមួយឯងហើយមានសេចក្តីប្រមាថកើតឡើងគិតថាជាតិក្រោយយ៉ាងម៉េចក៏យ៉ាងម៉េចទៅជាតិក្រោយយ៉ាងណាក៏យ៉ាងណាទៅជាតិក្រោយក្រក៏ក្រទៅសំខាន់ជាតិនេះឯងឱបក្រសោបទ្រព្យសម្បត្តិឲ្យបានមិនឲ្យវិនាសសាបសូន្យទៅដោយការធ្វើបុណ្យឡើយមិនឲ្យបាត់បង់ទៅដោយការធ្វើបុណ្យឡើយចឹងបើបុគ្គលមានចិត្តដូច្នេះជាតិក្រោយទៅគ្មានផលបុណ្យទៀតទេណាញាតិញោមណាហើយកុំគិតថាបើបុណ្យខ្ញុំមិនបានធ្វើបាបក៏ខ្ញុំមិនបានធ្វើអត់ធ្លាក់ទៅនរកមែនទេញាតិញោមត្រូវតែធ្លាក់តែលោកគិតថាខ្ញុំមិនដែលសំសល់ផងតែសត្វក៏ខ្ញុំមិនដែលសម្លាប់លួចទ្រព្យគេក៏ខ្ញុំមិនដែលលួចចឹងបើខ្ញុំជីវភាពប៉ុណ្ណឹងខ្ញុំនៅតែប៉ុណ្ណឹងតដែលខ្ញុំជាមនុស្សជាតិក្រោយក៏ជាមនុស្សជាតិនេះខ្ញុំមានប៉ុណ្ណឹងជាតិក្រោយក៏ខ្ញុំមានប៉ុណ្ណឹងនឹងតយូរណាញាតិញោមណា
នឹងហើយតើយូរបន្តិចបានបានពីព្រោះអីពីព្រោះយើងប្រមាថហើយហើយសេចក្តីប្រមាថដោយសង្ខេបគឺប្រមាថមាន3យ៉ាងប្រមាថទី1ប្រមាថទៅលើពេលវេលាប្រមាថទី2ប្រមាថទៅលើជីវិតប្រមាថទី3ប្រមាថទៅលើសេចក្តីស្លាប់ថាមិនមានណាញាតិញោមណាអើប្រមាថទៅលើពេលវេលាថាពេលវេលាកាត់មកហើយចេះតែប្រដែតប្រដោយឲ្យហួសទៅមួយថ្ងៃហួសបន្តិចឆ្នាំនេះមិនទាន់សមសិលទេចាំឆ្នាំក្រោយចាំសមសិលប្រមាថបាបមួយញាតិញោមប្រមាថបាបមួយប្រមាថនៅក្នុងជីវិតជីវិតឯងកើតឡើងមកនៅក្នុងលោកកសានវិសនេះសម្រាប់តែសុបាយសម្រាប់តែចាយវាយសម្រាប់តែហឺហាជីវិតរបស់ឯងមិនដល់នៅទីបំផុតនៃការសាបសូន្យទេប្រមាថមួយទៀតបាបប្រមាថនៅក្នុងសេចក្តីស្លាប់ថាអាត្មាឯងមិនស្លាប់ទេអាត្មាឯងរស់ជាអមតៈមិនមានទីបំផុតនៃការស្លាប់ទេកាលណាប្រមាថដូច្នេះបាបតើបាបមានបាបដូច្នេះមានប្រមាថដូច្នេះធ្វើសេចក្តីល្អអត់កើតទេណាញាតិញោមណាអញ្ចឹងបានជាព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីឧបការៈធម៌នៃអបមាទធម៌គឺសេចក្តីប្រមាថបុគ្គលណាមិនប្រមាថបុគ្គលនោះឯងជាអ្នកបំពេញសេចក្តីល្អមិនធ្វើមិនប្រហែសមិនបណ្តែតបណ្តោយពេលវេលាឲ្យកន្លងទៅដោយឥតប្រយោជន៍បុគ្គលណាចេះគិតត្រិះរិះពិចារណាដោយអំណាចនៃសេចក្តីមិនប្រមាទដូច្នេះបុគ្គលនោះឯងបានជាឧបករណ៍មួយក្នុងការសាងសង់នៅកោះគឺអរហត្តផលឬក៏កោះគឺព្រះនិព្វានណាញាតិញោមណាហ្នឹងហើយហើយចំណុចមួយទៀតចំណុចទី3គឺការដែលយើងសាងកោះគឺអរហត្តផលនេះដោយសេចក្តីសង្រួមនៅក្នុងសិលញាតិញោមណាសិលរាប់ចាប់តាំងអំពីចតុប្បារិសុទ្ធសិលដែលជាសិលឋានៈខ្ពស់របស់ព្រះភិក្ខុណាញាតិញោមណាប៉ុន្តែយើងទាំងអស់គ្នាថ្មីត្បិតតែយើងមិនជាអ្នករក្សានៅចតុប្បារិសុទ្ធសិលក៏យើងមានបញ្ចសិលមានឧបោសុទ្ធសិលសិលរបស់យើងដែលយើងសន្សំរាល់ថ្ងៃនេះបានជាឧបករណ៍មួយដើម្បីកសាងនៅកោះញាតិញោមកោះនឹងឯងគឺជាកោះដ៏ប្រសើរសម្រាប់សត្វទាំងឡាយធ្វើដំណើរឆ្ពោះទៅទៅដល់អំណាចនៃការរក្សាសិលនៅក្នុងអានិសង្សសិលដែលព្រះអង្គសម្ដែងចុងក្រោយថាសៃលេនអ្នកនិព្វាននាងនោះញាតិញោមណាសិលនឹងឯងធ្វើឲ្យដល់នៅព្រះនិព្វានអញ្ចឹងសិលក៏ជាឧបការៈធម៌ក្នុងការសាងសង់នៅកោះគឺព្រះនិព្វានឬក៏កោះគឺព្រះអរហត្តផលចំណុចទី4គឺដោយសេចក្តីទូលមានខ្លួនការទូលមានខ្លួននេះប្រសិនបើយើងចេះទូលមានអត់ពិបាកទេតែប្រសិនបើអត់ចេះទូលមានពិបាកជាងទូលមានកូនពិបាកជាងទូលមានចៅញាតិញោមប្រសិនបើបុគ្គលចេះស្ដាប់ធម៌បុគ្គលចេះធ្វើបុណ្យបុគ្គលចូលចិត្តសេចក្តីល្អទូលមានខ្លួនណាតែបើប្រសិនជាបុគ្គលមានអស្មិមានអ្នកមានការតតឹងរឹងរូសមានអវិជ្ជាមានតណ្ហាក្នុងខន្ធសណ្ឋានចិត្តបុគ្គលនឹងឯងពិបាកក្នុងការទូលមានខ្លួនញាតិញោមទូលមានខ្លួនគឺលំបាកជាងទូលមានកូនចៅត្រង់ថាកូនចៅវាស្ដាប់បង្គាប់បាទយើងញាតិញោមដោយអំណាចនៃយើងជាម្ដាយជាឪពុកណាទូមានតែត្រង់ថាទូមានខ្លួនប្រសិនបើទូមានខ្លួនមិនស្ដាប់ទៅដោយអំណាចសន្តានចិត្តរបស់យើងវាជាប់ជំពាក់ទៅដោយកិលេសញាតិញោមការទូមានខ្លួនឲ្យស្គាល់អីឥឡូវនេះញាតិញោមឧទាហរណ៍ថាយើងទូមានកូនទូមានកូនឲ្យខំរៀនទូមានកូនឲ្យស្ដាប់ឪពុកម្ដាយទូមានកូនឲ្យស្ដាប់គ្រូទូមានកូនឲ្យឋិតនៅក្នុងអំពើល្អកុំឲ្យលួចទ្រព្យគេកុំឲ្យដើរលេងច្រើនកុំឲ្យទៅបុកវាយ៉ាងចឹងទៅចាស់យើងទូមានខ្លួននេះឲ្យស្គាល់អីញាតិញោមការទូមានខ្លួននេះដើម្បីឲ្យស្គាល់អំពីអនិច្ចំ
វាមិនទៀងទាត់មិនថាថេទុក្ខំអត្តភាពគឺខ្លួនប្រាណនេះឯងវាជាប់រុំទៅដោយសេចក្តីទុក្ខអនត្តាគឺមិនមែនជារបស់ខ្លួនទេអញ្ចឹងយើងធ្វើយ៉ាងម៉េចទូមានខ្លួនថាខ្លួននេះឯងពាក្យថាខ្លួនមួយម៉ាត់នេះទៅតាមលោកិយបញ្ញត្តិយើងហៅថាខ្លួនទៅដោយអាការៈវាការផ្សំផ្គុំយើងសង្កល់យើងស្រឡាញ់ចំពោះរូបនឹងឯងយើងហៅថាខ្លួននឹងឯងក៏ប៉ុន្តែប្រសិនបើតាមលោកតរៈបញ្ញត្តិគឺមិនហៅថាខ្លួនទេហៅថាអនត្តាមិនមែនខ្លួនប្រាណត្រង់ចំណុចថាយើងមិនអាចឃាត់បានយើងមិនអាចហាមបានមិនអាចតវ៉ាជាមួយនឹងវាថាកុំឲ្យចាស់កុំឲ្យសក់ស្កូវកុំឲ្យថ្មិញបាក់កុំឲ្យងងឹតភ្នែកនេះទូមានខ្លួនអញ្ចឹងទូមានឲ្យស្គាល់អញ្ចឹងញាតិញោមរហូតទៅដល់ទូមានសំដែងចេញនូវអាការៈទៅខាងក្រៅទៅដោយមិនឲ្យខ្លួននឹងឯងប្រកបទៅដោយកាយយទុច្ចរិតវាចៃទុច្ចរិតមនោទុច្ចរិតណាញាតិញោមណាទូមានខ្លួនឲ្យស្អាតអញ្ចឹងឯងដែលទូមានខ្លួនណាញាតិញោមដែលទូមានអត់ដែលប្រាប់ខ្លួនឯងថាដៃអើយឯងនេះអនត្តាទេណាភ្នែកអើយឯងនេះអនត្តាទេណាត្រចៀកអើយឯងអនត្តាទេថ្មិញអើយឯងអនត្តាទេដែលប្រាប់អញ្ចឹងហ៎ដែលណាប៉ុន្តែប្រាប់ហើយថ្មិញអើយឯងបាក់មួយឯងទៅឲ្យគេប៉ះសិនសក់អើយឯងស្កូវឯងទៅឲ្យគេថែមបន្តិចសិនឯងដឹងថាឯងនឹងជាអនត្តាប៉ុន្តែបើទៅបនគេទាំងសសពូងអញ្ចឹងទៅវាខ្មាស់គេនឹងខ្លាចខ្មាស់គេទូមានខ្លួនឲ្យដឹងប៉ុន្តែវានៅជាប់ជំពាក់កិលេសញាតិញោមបុគ្គលទូមានខ្លួនបានហើយប្រកបទៅដោយធម៌ទាំងឡាយ4ចំណុចទី1សេចក្តីប្រឹងប្រែងទី2សេចក្តីមិនប្រមាទទី3គឺការសង្រួមនៅក្នុងសិលឬក៏មានចតុប្បារិសតសិលជាសិលធនៈគោះជាដើមក្តីនឹងការទូមានខ្លួនជាដើមក្តីនោះគឺជាការកសាងនៅកោះគឺអរហតផលអរហតផលនេះណាញាតិញោមកោះនេះឯងមិនមានទឹកចំនួនណាជន់លេចបានទេញាតិញោមកិលេសទាំងឡាយទាំងពួងគឺមិនអាចលេចនៅកោះគឺអរហតមៈអរហតផលនេះបានទេយើងទាំងអស់គ្នារាល់ថ្ងៃកំពុងតែលេចលង់នៅក្នុងកិលេសញាតិញោមកំពុងតែលេចលង់កាលណាយើងកំពុងតែលេចលង់បានន័យថាយើងមិនទាន់ស្គាល់កោះទេញាតិញោមកោះនោះឯងមិនដឹងជានៅឯណាទេញាតិញោមឯងនៅវែងឆ្ងាយណាស់ឲ្យតែយើងនៅលិចលង់នៅក្នុងកិលេសកិលេសអនុសយៈកិលេសក្តីឧបកិលេសក្តីដែលវាមកដេកត្រាំក្នុងខន្ធសន្តានចិត្តរបស់យើងទោះបីជាយើងខិតខំប្រឹងប្រែងធ្វើបុណ្យធ្វើកុសលក៏នៅតែមានការជាប់ជំពាក់កិលេសនឹងខ្លះដែរញាតិញោមការជាប់ជំពាក់កិលេសដូច្នេះបានន័យថាជាបុគ្គលកំពុងតែលិចលង់នៅក្នុងកិលេសចឹងការកិលេសទាំងអស់នេះមិនមែនត្រឹមតែបលិចយើងឲ្យយើងទុកលំបាកវេទនានៅក្នុងនរកប្រែតដែលជាអសរកាយទេញាតិញោមសូមបីតែមនុស្សជាតិជាមនុស្សក្រោមអំណាចរបស់កិលេសក៏យើងកើតទុកលំបាកវេទនាដោយសារកិលេសច្រើនណាស់ញាតិញោមហើយយើងទាំងអស់គ្នាបើសិនជាយើងគ្រោះតូចអីដូចញោមគាត់និមន្តប្រសងអីរំដោះគ្រោះចឹងណាន ឹងហើយគ្រោះជោគគ្រោះជាំគ្រោះខែគ្រោះឆ្នាំហើយអាត្មាភាពធ្លាប់ឮសូរទាំងបីពីងទៀតណាញាតិញោមណាបីអីពីងហោះពីងហើពីងដើរដីពីងនៅក្នុងទឹកពីងនៅក្នុងព្រៃអញ្ចាប់ពីងចាប់ចាប់ពីងចងអីនោះញាតិញោមណាឮហ៎នឹងហើយចាប់ពីងពីងរត់ឡើងឡានចាប់ពីងបានអញហែកកាតពីងចោលអូនឹងហើយធ្វើបាបគ្នាទៀតអាគ្នារត់ឲ្យហ្នឹងចាប់គ្នាបានហែកកាតគ្នាទៀតឲ្យគ្នាទៅណាឡើយញាតិញោមណានឹងពីនឹងឯង
ឬក៏គ្រោះតូចគ្រោះជោគគ្រោះជាំឯហ្នឹងយើងសង្កល់ថានឹងគឺជាគ្រោះញាតិញោមនឹងវាគឺជាគ្រោះយើងសង្កល់ថាគ្រោះយ៉ាងណាក៏សង្កល់ទៅប៉ុន្តែអ្វីដែលជាគ្រោះធំបំផុតគឺកិលេសញាតិញោមអ្វីដែលគ្រោះធំបំផុតគឺកិលេសកិលេសហ្នឹងឯងបើសិនជាមាននៅក្នុងសណានចិត្តនៃបុគ្គលណាបុគ្គលនោះឯងដល់នៅគ្រោះគឺធ្លាក់ទៅក្នុងនរកប្រែតដែលរឆានអសរកាយបុគ្គលនោះឯងរកកោះគឺព្រះនិព្វានអត់ឃើញទេណាញាតិញោមណាអញ្ចឹងកុំឲ្យមានគ្រោះគឺកិលេសឲ្យសោះញាតិញោមហូបបាយជាប់គ្រោះឲ្យលេបរួចហ៎ចំគ្រោះឯងសគាថ្មីហ៎គ្រោះហ៎អាមួយគ្រោះអាមួយគ្រោះអាមួយណាក៏បានដែរញាតិញោមណាប៉ុន្តែឲ្យដឹងថាគ្រោះហ្នឹងឯងគឺវាលំបាកញាតិញោមធ្វើឲ្យសត្វទាំងឡាយដល់នៅសេចក្តីទុក្ខលំបាកវេទនាណាញាតិញោមណាអញ្ចឹងធ្វើយ៉ាងម៉េចយើងប្រឹងប្រែងធ្វើបុណ្យយើងកុំប្រមាទយើងសង្រួមនៅក្នុងសិលដែលយើងបានរក្សាហើយហើយនឹងទូមានខ្លួនរបស់ខ្លួននេះឲ្យស្គាល់ថាអ្វីទៅអនិច្ចំអ្វីទៅទុក្ខំអ្វីទៅអនត្តាវាមិនមែនជាសត្វមិនមែនជាធាតុមិនមែនជាបុគ្គលទេណាញាតិញោមណាហើយបំពេញសេចក្តីល្អឲ្យបានគ្រប់គ្នាសូមអនុមោទនាអញ្ចឹងខ្ញុំប្រកាសណាចូលរួមសម្ដែងបញ្ជាក់អត្ថាធិប្បាយបកស្រាយអំពីបាទនៃពគាថាតែប៉ុណ្ណេះទៅចុះលើខ្វះយ៉ាងណាយ៉ាងណាសូមអគុណម្ចាស់ព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុអនុថេរអនុថេរបានបញ្ជាក់បកស្រាយចំពោះចំណុចនៃពគាថាដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់សម្ដែងប្រារម្ភចំពោះជលបន្តកៈដោយនៃពគាថាថាគឺបុគ្គលដែលសាងនៅកោះអរហត្តផលបានគឺដោយសារមិនប្រមាទដោយសារការប្រឹងប្រែងដោយសារការសង្រួមដោយសារការទូលមានចិត្តសាងកោះអរហត្តផលទៅបានដោយប្រើធម៌ទី1ប្រឹងប្រែងឧទាហរណ៍នេះប្រឹងប្រែងទី2មិនប្រមាទទី3សង្រួមទី4ទូលមានចិត្ត4នេះយក4ស្អីទៅជំនន់ជំនន់គឺកិលេសស្អីទៅកិលេសកិលេសហ្នឹងកំពុងតែរួមរឹតយើងសពថ្ងៃញាតិញោមយើងសពថ្ងៃហ្នឹងណាកំពុងតែជាប់នៅជំនន់ហ្នឹងជំនន់អីខ្លះកាមមោខៈជំនន់កាមភវោខៈជំនន់ភពតថោខៈជំនន់តថេអវិជោខៈជំនន់នៃអវិជ្ជាសួរតែជំនន់អស់ហ្នឹងយើងអាចរួចទេបើយើងអត់ប្រឹងញាតិញោមហើយប្រឹងមែនយើងប្រឹងតែពេលហ្នឹងញាតិញោមតែតិចតែប្រឹងពេលហ្នឹងរួចចុះព្យាយាមប្រឹងពីមួយពេលទៅមួយពេលតាន់មានជីវិតនៅអាចប្រឹងបានញាតិញោមបើសិនអត់ជីវិតញោមប្រឹងមិនកើតញាតិញោមមែនទេមែនមែនញោមបើសិនជាមិនប្រឹងញោមឥឡូវហ្នឹងញោម70ញោម80ញោមដាបញោម60ហើយចុះបើសិនញោមមិនប្រឹងចាំឲ្យអ្នកណាគេប្រឹងជួសញោមអ្នកណាប្រឹងជួសញោមខ្លួនឯងប្រឹងសម្រាប់ខ្លួនឯងញាតិញោមអ្នកដតីមិនអាចប្រឹងជួសយើងបានទេសេចក្តីព្យាយាមព្យាយាមទី1គឺហាមឃាត់បាបមិនឲ្យកើតឡើងក្នុងខណ្ឌសន្តានព្យាយាមទី2បាបដែលកើតឡើងក្នុងខណ្ឌសន្តានហើយព្យាយាមលះកាត់ម្ដងបន្តិចព្យាយាមទី3រក្សាកុសលឲ្យមានក្នុងចិត្តព្យាយាមទី4បើកុសលមានហើយរក្សាឲ្យរឹតរឹងតែចម្រើនទៅទៀតបាននឹងជាការព្យាយាមញាតិញោមការព្យាយាមការប្រឹងប្រែងព្រះសម្មាសម្ពុទ្ធព្រះអង្គសន្សំវិរិយៈបារមីញាតិញោមដែលសូត្រទានបារមីណាវិរិយៈបារមីវិរិយៈឧបបារមីវិរិយៈប្រមត្តបារមីនឹងឯងគឺជាបារមីធននៃការត្រាស់ដឹងយើង
ឥឡូវជន់លេចឧទាហរណ៍ញោមកំពុងតែទឹកចំនួនតែញោមអត់ជាយាមហែលទឹកញោមទៅស្លាប់នៅក្នុងទឹកមែនទេមែនទេញាតិញោមដល់ថ្ងៃបើសិនញោមអត់ជាយាមញោមត្រូវលេចក្នុងចំនួននៃការជន់នឹងឯងឥឡូវហ្នឹងយើងដឹងហើយតែញាតិញោមបងប្រៀបធៀបអីតាអ្នកគួសាងនៅកោះគឺអរហត្តផលកុំឲ្យចំនួនជន់លេចបានកោះអីសាងកោះហ្នឹងទឹកអត់ដែលលិចទេញាតិញោមចំនួនក៏អត់ដែលលិចបានយើងសក់ថ្ងៃទាំងញោមទាំងអាត្មាទាំងប្រគុនម្ចាស់ទាំងអស់លោកពុទ្ធបរិស័ទទាំងអស់កំពុងតែជាប់នៅក្នុងចំនួនគឺកាមមោក្ខជនគឺកាមញាតិញោមអោក្ខហ្នឹងមិនមែនប្រែបានទៅអនុងទេណាញាតិញោមអោក្ខអាចប្រែបានតែចំនួនបានតតថោខៈតតិអវិជោខៈអវិជាភវខៈគឺភពនឹងជាប់ណាញាតិញោមជាប់សក់ថ្ងៃនោះអត់រើរួយទេបើតិចតែរើរួយចាស់សក់ថ្ងៃនោះឯងតិចតែតាំងខ្លួនឲ្យអីខ្ញុំកណារងថ្ងៃនេះអរហត្តបុគ្គលដេកចាំមកញាតិញោមណាញាតិញោមណាតិចតែទួតខ្លួនឯងនេះខ្ញុំនឹងឯងនឹងសោតាបណៈបុគ្គលឯងអត់ទេញាតិញោមសោតាអាចសម្រេចបានលះសកាយតតិការប្រកាន់នៅកាយជាដើមញាតិញោមរាល់ថ្ងៃនឹងប្រកាន់ទេបើមិនជឿសាក់ភ្លើងឆេះមកបន្តិចមកបំតូនក្តៅមកព្រឹករបស់ងាយញាតិញោមណាមែនមែនញោមមកណងៃមុនមិញហ្នឹងមានញោមម្នាក់សួរលោកគ្រូធំវត្តពិបរៀងសៃដែលដឹកគុណមានដាក់ថ្នាំមកឲ្យញោមណាមិញហ្នឹងណងៃឈឺក្បាលជង្គង់ណាដឹកគុណអើយកណានហ្នឹងនឹងជង្គង់ញោមមិនជង្គង់អ្នកណាហ្នឹងបើជង្គង់អ្នកដតីមិនមែនឈឺយើងឯងមែនទេញាតិញោមនៅកាយរបស់ញាតិញោមអត់កាយរបស់ញោមហ្នឹងឯងនៅឈឺក្បាលជង្គង់ហ្នឹងញាតិញោមណាអញ្ចឹងសេចក្តីព្យាយាមហ្នឹងឯងឲ្យរួចចាក់អំពីទឹកដែលកំពុងតែលិចយើងយើងសោកថ្ងៃងើបបានច្រមុះបន្តិចទេញាតិញោមងើបរត់ដង្ហើមបន្តិចទឹកចូលឆ្លក់ទៀតដែរញាតិញោមណារោគដង្ហើមបានបន្តិចឆ្លក់ទៀតដូចញោមបានទៅវត្តបន្តិចចិត្តរៀងធូរបន្តិចចូលមកដល់ផ្ទះរឿងថែមទៀតញាតិញោមខ្លះណាមិនមែនថ្មនិយាយញោមអ្នកទួសកែមិនដឹងអ្នកណាញាតិញោមប៉ុន្តែពេលខ្លះអាចងើបច្រមុះបានបន្តិចដកដង្ហើមស្រួលញាតិញោមបែជាលិចទៅវិញឆ្លក់ទឹកថែមទៀតណាញាតិញោមណាហើយទឹកនឹងសំបញ្ជាក់ការលងទឹកមិនមែនប្រកាសទៅលងទឹកទលេមិនមែនប្រកាសទៅលងទឹកសមុទ្រទឹកកែវក៏អាចលងបានដែរញាតិញោមមែនទេណាងាយទឹកកែវអីទៅញាតិញោមមកសុរាមេរៃយៈណានាមន្ធៈធៈប្រពន្ធឯងណាញាតិញោមនឹងអាចលងបានណាញាតិញោមជឿទៅលងអត់លងឲ្យដើរផ្លូវមួយតឯងទៀតញាតិញោមលងឲ្យហ៊ានបោកចានបោកឆ្នាំងលងឲ្យហ៊ានបៃប្រពន្ធកូនញាតិញោមនឹងឯងដែលហៅថាសាងឲ្យរួចចាអំពីទឹកដែលចំនួនហ្នឹងចំនួនហ្នឹងមានចំនួនធំទៀតចំនួនកាមចំនួនតតិចំនួនភវខៈចំនួនអវិជ្ជាអវិជ្ជាគឺជាឫសគល់អ្នកបង្កើតអវ័យសពគ្រប់ទាំងអស់អត់មានអវិជ្ជាមិនមានសង្ខារអវិជ្ជាបច្ចយាសង្ខារាសង្ខារទាំងឡាយកើតមានព្រោះអវិជ្ជាសង្ខារបច្ចយាវិញ្ញាណណាំងវិញ្ញាណកើតមានព្រោះសង្ខារវិញ្ញាណណបច្ចយានាមរូបាំងនាមនិងរូបកើតមានព្រោះបច្ច័យគឺវិញ្ញាណនាមរូបបច្ចយាសលាយតនាអយតនៈ6កើតមានព្រោះបច្ច័យគឺនាមនិងរូបសលាយតនាបច្ចយាភសោសំភះកើតមានព្រោះបច្ច័យគឺអយតនៈ6ភសៈបច្ចយាវេទនាវេទនាកើតមានព្រោះបច្ច័យគឺសំភះវេទនាបច្ចយាតណ្ហាតណ្ហាកើតមានព្រោះបច្ច័យគឺវេទនាតណ្ហាបច្ចយាឧបាទានណាំងបាទទៀនកើតមានព្រោះបច្ច័យគឺតណ្ហាឧបាទានណបច្ចយាភវោភពកើតមានព្រោះបច្ច័យគឺឧបាទានភវៈបច្ចយាជាតិចិត្តកើតមានព្រោះបច្ច័យគឺភ
ពជាតិបាយជាជារៀមមរណងសោកបរិទេវតុកតោមនសបាយសៈសោកសៅខ្សឹបខ្សួលសង្រេងដតេនោះក៏មកអំពីមានជាតិជាបច្ច័យដែរណាញាតិញោមស្ដាប់បានដែរញោមមកប្រឹងប្រែងព្យាយាមញាតិញោមវិរិយៈគឺប្រឹងប្រែងសំបីព្រះបរមពោធិសត្វព្រះអង្គលោកព្យាយាមពីមួយជាតិទៅមួយជាតិដើម្បីអីដើម្បីត្រាស់ដឹងនៅធោះព្រះអង្គសុកចិត្តលំបាកប្រកាយប្រមាណញាតិញោម4អាសង្ខ័យ 100,000 កាប់មិនមែនស្រួលទេញាតិញោមណាយើងពិបាកប៉ុណ្្នឹងមិនតាន់អីញោមពិបាកឈឺក្បាលជង្គង់មិនតាន់អីមែនទេញាតិញោមអាចទ្រាំបានទេញាតិញោមមែនទេញោមពិបាកជាកេះអាចទ្រាំបានតែបើញោមទៅកើតប្រែតហើយនឹងទៅកើតនរកពិបាកជាងឈឺក្បាលជង្គង់ទៅទៀតណាញាតិញោមណាមែនមែនញាតិញោមមកណងាយបើញោមទៅកើតនរកញោមរងទុក្ខវេទនានោះញោមហើយពិបាកជាងឈឺក្បាលជង្គង់ញាតិញោមណាប៉ុន្តែឧទាហរណ៍បើញោមទៅកើតជាសេះអូសរទេះឲ្យគេពិបាកជាងឈឺក្បាលជង្គង់ឲ្យស្រួលជាងញាតិញោមបើញោមទៅកើតជាគោជួស្រែឲ្យគេវាស្រួលជាងយើងឈឺក្បាលជង្គង់អត់ទេបបាក់ជាងណាស់ញាតិញោមអញ្ចឹងប៉ណ្ណឹងញោមអាចទ្រាំបានដើម្បីបំពេញសេចក្តីល្អណាស់ញាតិញោមណាហ្នឹងហើយចំណុចទី2ហ្នឹងគឺសេចក្តីមិនប្រមាថហ្នឹងហើយចំណុចទី2មិនប្រមាថមិនប្រមាថនេះជាបេះដូងនៃធម៌ញាតិញោមយើងសោកថ្ងៃដែលឮថាពាក្យប្រមាថបានន័យថាមើលងាយប៉ុន្តែមិនមែនមើលងាយទេមោសាដាក់ថោបានន័យថាមើលងាយនឹងឯកុំប្រមាទខ្ញុំខ្ញុំគ្រាន់តែណាអានឹងបានគេសរសេរមោសាដាក់ខណាញាតិញោមនេះកុំមើងងាយខ្ញុំណាឯងនោះអត់គ្រាន់មកដូចខ្ញុំហ៎ញាតិញោមហ្នឹងប្រមាទមោសាដាក់ខឬប្រមាទមួយទៀតថាខ្ញុំអ្នកឯងក្រជាងខ្ញុំខ្ញុំមានជាងអ្នកឯងអញ្ចឹងទៅតែប្រមាទនេះបមាទៈប្រែមកតែធ្វេសប្រហែសសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា